ហើយយើងមើល limit បន្តិចទៀតដោយសារមានគ្នាយើងគាត់ចង់ឲ្យនិយាយពី limit តាក់ទងនឹងពួកអនុគម expo ពួក logarit អីហ្នឹងអញ្ចឹងកន្លែងនេះយើងនិយាយចំណុចមួយចំនួនដែលយើងធ្លាប់ឃើញជាទូទៅបើសិនជាគេចេញឲ្យយើងជំនួសតម្លៃលេខណាពួក expo នេះភាគច្រើនយើងឃើញគេដាក់ខិតជិត0ហើយគេដាក់ខិតជិតអីផ្សេងខិតជិត0ព្រោះកន្លែងនេះយើងត្រូវដឹងមួយគឺអា e ស្វ័យគុណ0ហ្នឹងឯង e ស្វ័យគុណ0ហ្នឹងគឺវាស្មើនឹង1ចំនួនតម្លៃលេខអឺហើយ e ស្វ័យគុណដក x ហ្នឹងពេលយើងជំនួស x 0វាទៅជាដក0ដក0ក៏នៅតែ e ស្វ័យគុណ0ដដែលណាកុំកុំឲ្យយល់ច្រឡំថា e ស្វ័យគុណ0ស្មើ1ដល់ពេល e ស្វ័យគុណដក0ស្មើដក1អត់ទេគឺនៅតែ1ដដែលណាព្រោះ e ស្វ័យគុណដក0គឺ e ស្វ័យគុណ0ដដែលហ្នឹងអញ្ចឹងគឺស្មើ1ដដែលមិនមែន e ស្វ័យគុណដក0ស្មើដក1ណាអានេះខុសហើយត្រូវទេបាទប្រយ័ត្នច្រឡំអញ្ចឹងហើយគ្រាន់តែចំនួនលេខទេកន្លែងហ្នឹងណាអានេះយើងនិយាយអាខិតចិត្តបូកអនន្តឬក៏ដកអនន្តអីទេយើងនិយាយខិតចិត្តលេខអញ្ចឹងបើខិតចិត្តលេខពួកហ្នឹងគឺចំនួនលេខតែម្ដងណាចំនួនលេខចំនួនតម្លៃលេខចូលយើងអត់ដាក់ limit ទេយើងយើងចំនួនមកអញ្ចឹងវាទៅជា e ស្វ័យគុណ0បូក e ស្វ័យគុណដក0នឹងឯងដែលដូចនិយាយមិញលើ2អញ្ចឹង e ស្វ័យគុណ0គឺ1 e ស្វ័យគុណដក0ក៏នៅតែ1ណាលើ2អញ្ចឹង2លើ2ហ្នឹងណាស្មើ1អញ្ចឹងទៅចាហ្នឹងគឺចំនួនធម្មតាទេដូចគ្នាដែរចំពោះ limit នេះគឺចំនួនអញ្ចឹងដូចដូចគ្នាណាតែយើងមិនដឹងថ្ងៃប្រឡងចេញឲ្យមិនទេបាទជួនកាលទៅវាអាចចេញទម្រង់អីផ្សេងចំនួនលេខអញ្ចឹងទៅបាទដល់នេះយើងចំនួនទៅពេលចំនួនលេខយើងជប់ដាក់ limit ទៅ e ស្វ័យគុណនេះ0ចំណុចចូល2យើងមាន2មែនបើ2គុណ0ស្មើ0ដដែលណាដក3 e ស្វ័យគុណ0បូក2អញ្ចឹង e ស្វ័យគុណ0នេះគឺ1ដកអានេះ1ហ្នឹងយើងសល់ដក3នឹងឯងបូកនឹង2អញ្ចឹង1បូក2នេះ3 3ដក3គឺស្មើ0ចម្លើយអញ្ចឹងទៅអឺមួយទៀតតាក់ទងទៅនឹងអឺទី3ណាទី3នេះចុះអាហ្នឹងចំនួនយ៉ាងដូចតែគ្នាទេបាទមានន័យថាស្មើហ្នឹង2គុណ e ស្វ័យគុណ0 1អញ្ចឹង2គុណ1ណាអញ្ចឹងយើងដាក់យកហ្មងទៅដល់នេះបូក2គុណ0 0មកទេលើអានេះ e ស្វ័យគុណ0 1 1បូក1 2អញ្ចឹង2បូក0ស្មើ2 2ចែក2ស្មើ1អញ្ចឹងទៅណាគេអាចឲ្យយើងចំនួនលេខងាយងាយអញ្ចឹងទៅអាហ្នឹងចំពោះពួក expo គេចង់ដាក់0អញ្ចឹងពួក e ស្វ័យគុណ x ណាប៉ុន្តែបើពួក logarit ចានេះពួក logarit នៃពែអឺពួកហ្នឹងគេចង់ដាក់1ឬក៏ e វិញដោយសារយើងដឹងហើយ ln 1 ln 1នេះគឺស្មើ0ហើយបើគេដាក់ e ln e គឺស្មើ1ណាយើងចាំហើយមិញ e ស្វ័យគុណ0ស្មើ1ដែរណាចំណាំ3នាក់ហ្នឹង3ហ្នឹងចំណាំអាចមានអឺពេលគេចំនួនលេខជាប់ពួកអនុគមហ្នឹងគឺចេញអាពួកពួកហ្នឹងចេញលេខលេខហ្នឹងខ្ញុំមើលរបស់យើងមើលនេះចំនួនលេខទៀតដែរឃើញទេយើងចំនួនអឺប្រហែល1នេះ ln 1 ln 1 0ណា ln 1 0តែឥឡូវយើងចំនួនមើលសិនអ2 x យើងយើង ln 1ឃើញអត់បូក3អញ្ចឹងអានេះ0ហើយ ln 1 0គុណនឹងដក2ហ្នឹង0អានេះ ln 1 0នៅជាក្រេក៏នៅតែ0អញ្ចឹងចម្លើយយើងគឺឃើញ3ឃើញអត់ចំនួនអញ្ចឹងម្ដងអាហ្នឹងបើគិតចិត្តលេខណានេះមួយទៀតណាអានេះយើងស្មើហ្នឹងយើងសាកចំនួនមួយនេះ ln 1 0ឃើញទេសល់2ហើយអានេះ ln 1 0 0គុណ2 0ដែរហើយដកនឹង1អញ្ចឹងឃើញដក1ទៅហ៎បើយើងដាក់តាមពិតគឺវា0បូក2អានេះ0ដក1អញ្ចឹងណាញ៉ាត់អញ្ចឹងវាឃើញ2លើដក1អញ្ចឹងទៅបាទឃើញដក2អញ្ចឹងទៅចម្លើយអានេះលេខ1ណាលេខ4នេះបាទដល់ពេលអានេះអានេះមិនវិញវិញតិចយើងចាប់មើលឯងចេះអាលុបនេះមកវាទៅលុបលុបម៉ែគេនេះចំនួន1ចូល ln 1 0ណា0ដកយ៉ាត់ច្រឡំចំនួន0 0 0រហូតណាអានេះ1ដក2គុណ1ដក2ដែរណាលើដល់ពេលនេះ1បូក1ណាអញ្ចឹងឃើញដក2លើ2អញ្ចឹងស្មើដក1ណាដក1អញ្ចឹងតែនេះចាប់សេសេដក1 OK ឥឡូវយើងចូលមកដល់ខិតចិត្តអឺម្ដងពេលខ្លះគេដាក់ខិតចិត្តអឺព្រោះពួកអឺ logarit ហ្នឹង ln ហ្នឹងគឺនេះយើងដឹងហើយវាមានអាហ្នឹងវាយើងគិតលេខកើតយើងគិតលេខមកចាញ់ស្រួលស្រួលគិតគេអាចដាក់ឲ្យយើងគិតអាហ្នឹងតែមិនប្រកាសថា100%គាត់ថាភាគច្រើនគេដាក់គេដាក់ហ្នឹងហើយអើឥឡូវយើងមកនេះបើយើងជំនួសលេខចូលអានេះមិនចេញ ln ln e បូក2លើអានេះ ln e ដែរ ln e ប៉ុន្តែមានការ៉េហើយបូកបូក1 ln e ស្មើ1ណានេះស្មើ1អញ្ចឹង1បូក2លើអានេះ ln e ស្មើ1 1ការ៉េ1ការ៉េ1ដែរបាទតែ1ការ៉េចេញ2 1ការ៉េគឺស្មើ1បូកនឹង1ស្មើនឹង3លើ2ណានេះចម្លើយវាឃើញអញ្ចឹងតែម្ដងអញ្ចឹងពួកហ្នឹងគឺខិតចិត្តតម្លៃលេខខិតចិត្ត e ខិតចិត្ត1ខិតចិត្ត0អញ្ចឹងដែរប៉ុន្តែចុះបើសិនជាវាខិតចិត្តអនន្តវិញបូកអនន្តនេះមាន e មាន ln មាន e មាន x ការ៉េមាន x ការ៉េមាន ln x អញ្ចឹងធ្វើម៉េចបើយើងតាមសង្កេតមើលឃើញអាពួកនេះគឺពួករៀងមិនកំណត់ណាពួករៀងអនន្តដកអនន្តពួកហ្នឹងយើងទាញអីគេអានេះវាអត់មានលើក្រេខ្ពស់ទេវាមានអានុគមណាវាដែលយើងនិយាយយើងចាំនិយាយថាអាណាខ្លាំងអាណាខ្សោយណាបាទអញ្ចឹងអាហ្នឹងយើងត្រូវនឹកឃើញរូបមន្តមួយចំនួនដូចឧទាហរណ៍ថាអឺ x លើ x ឬក៏ x ជាគុណ n ណា limit x ចិត្តបូកដល់អនន្តណាអានេះយើងនិយាយបូកអនន្តនេះយើងនិយាយបូកអនន្តអាហ្នឹងគឺស្មើ0 x លើ x យើងនិយាយចេះវិញស្រួលយល់ជាងនិយាយចេះពេលវាខិតចិត្តបូកអនន្តយើងយើងមានពួក expo អឺពហុធាដាក់ពហុធាអញ្ចឹងមក ពហុធាដាក់ចេះហ្មងជប់មកដាក់អើយដាក់ expo expo ខ្លាំងជាងគេយើងនិយាយតមកពហុធាតមកទៀតគឺ logarit ណាពួក ln ហ្នឹងហ្នឹងអញ្ចឹងយើងមើលថាអានេះវាខ្លាំងជាងគេយើងនិយាយយើងចំណាំអានេះខ្លាំងបន្តមកអឺអានេះអានេះអានេះហើយបន្តមកគឺអានេះចឹងណាយើងដាក់តាមដាក់ចឹងហើយយើងមើលធំតូចទៅទៅទៅចឹងណារបៀបថានេះខ្លាំងជាងគេតមកអានេះតមកអានេះOK អញ្ចឹងជាក់ស្ដែងយើងមើលរបស់យើងនេះ EX និង ln អានេះលេខធម្មតាបាច់គិតវាទេអឺយើងគិតតែ EX និង ln អញ្ចឹងយើងមើលអាណាមុខពីអ្នកហ្នឹងនេះ expo មុនអញ្ចឹង expo នេះតែមាន expo យើងចាប់ expo អញ្ចឹងយើងចាប់ x EX យើងដាក់ limit ព្រោះពេលយើងចាប់យើងអត់បានចំនួនលេខទេណាយើងចាប់ EX ចេញមកអញ្ចឹងនៅសល់អីកន្លែងនេះអត់មានអញ្ចឹងមិនចាប់មកអស់ណាគឺមាន1មេគុណ1អញ្ចឹងបានន័យថាសល់1ដក ln x លើ e សេគុណ x ណាព្រោះវាអត់មាន e សេគុណ x ឲ្យគេចាប់អញ្ចឹងតែចែកនឹង e សេគុណ x ចាប់ពីរនេះក៏អត់ដែរអញ្ចឹងចែកនឹង e សេគុណ x ដែរអញ្ចឹងកន្លែងនេះយើងបានអីទៀតនេះអានេះខ្សោយលើខ្សោយលើខ្លាំងខ្សោយលើខ្លាំងហ៎ហេតុព្រោះអាអា logarit នេះវានៅក្រោមគេវាខ្សោយជាងគេណាខ្សោយលើខ្លាំង0លេខលើអណនអានេះ e សេគុណ x x យើងបូកអណនណាអានេះ0ដែរឃើញអត់អញ្ចឹងសល់អីមានគ្នាយើងខ្លះច្រឡំយើងឃើញ0 0អត់ក៏ដាក់ស្មើ1អត់ទេអត់មានស្មើ1មិនកើតយើងមើល e សេគុណ x នៅមុខឡើងប៉ុណ្ណាហើយណាប្រយ័ត្នណាព្រោះយើងអត់មានភាគបែងអីស្រួលណាហ្នឹងអត់មានផងណាអញ្ចឹងកុំភ្លេច e សេគុណ x នៅចាំនៅនេះ e សេគុណ x x យើងបូកអណនអញ្ចឹង e សេគុណបូកអណនចេញបូកអណនហើយបូកអណនណាត្រូវយកមកគុណនឹងអាមួយនេះទៀតអញ្ចឹងបើគុណនឹងមួយវាចេញបូកអណនដែរទីថាចាំបាច់គុណអីគុណនឹងដែរសោះពេលខ្លះអាហ្នឹងវាអត់មួយឧទាហរណ៍ពេលខ្លះហ្នឹងដកមួយទៅអញ្ចឹងវាទៅជាបូកអណនគុណដកមួយវាចេញដកអណនទៀតវិញប្រយ័ត្នកន្លែងហ្នឹងមែនតើណាកន្លែងហ្នឹងគឺតាមប្រយ័ត្នតែសញ្ញានេះតែបើវាបូកដូចអានេះបូកមួយអញ្ចឹងវាអត់បញ្ហាទេចំនួនតែខាងមុខមក OK ហើយនេះមើលទី2លុបចោលហ្មងនេះលុបចោលអឺទី2យើងមើលអានេះវាអីមិនអី expo ណាអានេះពហុធានេះណាពហុធាមួយពហុធាអញ្ចឹងគេចាប់ e x ហ្នឹងទៅដែរអញ្ចឹងគេដាក់ស្មើ limit ត្រូវដាក់ limit សិនពេលយើងចាប់យើងចាប់ e ស្គុណ x ទៅដែរអញ្ចឹងអានេះនៅសល់មួយទៅដែរដាក់មួយអីព្រោះដាក់សញ្ញាដកអីមួយទៀតបានយើងស្រួលមើលឥឡូវយើងដាក់ដកចេះដកចេះដាក់ដកមួយទៀតហើយប្លែកណាអញ្ចឹងអានេះយើងចាប់ e x បានមិនមែនសល់មួយទេគឺសល់ដកមួយសល់ដកមួយអានេះវានៅតែដកដកដដែល 2x ការ៉េនៅដដែលហ្នឹងព្រោះវាអត់មាន e ស្គុណ x អញ្ចឹងចែកនឹង e ស្គុណ x អានេះមួយលើ e ស្គុណ x ណាអាពួកហ្នឹង0ទៀតនេះ0 0នេះនេះហុធាខ្សោយជាង expo អញ្ចឹងខ្សោយលើខ្លាំងណា0 0អញ្ចឹងម្ដងហ្នឹងស្មើអីនេះអានេះចេញបូកអណនព្រោះ x យើងខិត x ខិតខិតចិត្តបូកអណន e ស្គុណបូកអណនចេញបូកអណនអញ្ចឹងដាក់បូកអណនប៉ុន្តែម្ដងនេះគុណនឹងអីណែសល់ដកមួយអានេះ0ហើយអានេះ0ហើយតែនៅសល់ដកមួយអញ្ចឹងយើងគុណនឹងសញ្ញាមកបូកគុណដកចេញដកអណនចេញដកអណនប្រយ័ត្នប្រយ័ត្នភ្លេចកន្លែងហ្នឹងចុះមកដល់ខាងក្រោមមួយទៀតអានេះពហុធាអឺនឹង logarit អញ្ចឹងយើងមើលនេះពហុធានៅមុខពហុធា logarit នៅក្រោយអញ្ចឹងចាប់ពហុធាអញ្ចឹងចាប់ x ការ៉េដាក់ limit មក x គិតចិត្តបូកអណនចាប់ x ការ៉េកុំចាប់សញ្ញាវាទុកសញ្ញាវាទៅអានេះសល់ដក1បូក2 ln x លើដោយសារយើងចាប់ x ការ៉េលើ x ការ៉េតិចតិចតិចចាប់អា x នេះអា x នេះចាប់អត់កើតទេណាអានេះនឹងក្រោយហ្នឹងហើយអានឹងក្រោយហ្នឹងអត់មានណាយើងមាន x មួយហើយចាប់បាត់មានធ្លាប់ជួបណាធ្លាប់ជួបមានគាត់ចាប់ចេះព្រោះយើងចាប់ x ការ៉េទៅគាត់ចាប់ទៅគាត់សល់ ln លើ x អត់ទេអត់មានទាញអា x នេះចាញ់ទេអា x នេះអត់មានទាញចាញ់ទេណាគឺនៅតែ x ការ៉េលើ x ហើយអត់មានអត់មានរឿងសម្រួលអានេះមកនេះទេអាហ្នឹងគឺអត់អាចសម្រួលបានទេណាអត់ទេប្រយ័ត្នប្រយ័ត្នច្រឡំណាតោះអាហ្នឹងវានៅចែកយ៉ាងដែរហើយបូកហ្នឹង4លើ x និយាយពណ៌ក្រហម x ការ៉េបាទ x ការ៉េដោយសារយើងចាប់ x ការ៉េចានេះខ្សោយលើខ្លាំង0លេខលើអណន0អញ្ចឹងយើងសល់ដក1ឃើញទេសល់ដក1ទៅចុះអានេះបូកអណនលើកជាការ៉េវានៅតែបូកអណនគុណហ្នឹងដក1នៅសល់ព្រោះនេះ0ហើយអញ្ចឹងវាចេញដកអណននេះចម្លើយឃើញទេចុះពួកមានប្រភេទចេះធ្វើម៉េចពេលខ្លះក៏យើងអាចជួបពួកហ្នឹងដែរពួកហ្នឹងអត់មានអីស្មុគស្មាញទេដូចអាពួកនេះអីដឹងតែយើងចេះហ្មងណាអ្នកពួកនេះអាហ្នឹងពួកធីលើក្រោមអាហ្នឹងរៀងអណនលើអណនចាប់តួដែលមានដឹករេខ្ពស់ជាតាមមកចាំមក limit x ខិតចិត្តបូកអណនអាហ្នឹងរឹតតែស្រួលទៀតយើងចាប់ x ការ៉េខាងលើណាចាប់ x ការ៉េនៅសល់2 3នេះអត់មាន x អីគេចាប់យើងចែកនឹង x ការ៉េមកព្រោះវាមានយើងថែមថយវាតាមហ្នឹងទៅតែវាអត់មានយើងចែក x ការ៉េមកខាងក្រោមទីឃើញនេះមុខចាប់អាហ្នឹងអត់ទេចាប់លើការ៉េខ្ពស់ចាប់ x ការ៉េដែរអញ្ចឹងអា4នេះវាមាន x មួយឃើញទេអញ្ចឹងគេអត់ចែកវានឹង x ការ៉េទេមានតែវាសម្រួលអស់មួយហើយអញ្ចឹងវាសល់មួយតាមពិតវាតែ 4x លើ x ការ៉េណាដកអានេះ x ការ៉េគេចាប់បាត់ហើយអញ្ចឹងវាសល់ដក1ប្រយ័ត្នអត់មានអញ្ចឹងដាក់ដាក់0ណាប្រយ័ត្នអត់មានអញ្ចឹងអត់ដាក់អញ្ចឹងមានន័យថាមានដក1នៅពីមុខនេះណាប្រយ័ត្នបើសិនជាអាហ្នឹងមានលេខ2អាហ្នឹងវាត្រូវដក2ចាស់ហើយតែថាវាអត់មានតែមកយើងសម្រួលនេះសម្រួលនេះចោលណាសម្រួលទៅនេះលេខលើអណន0លេខលើអណន0ប្រយ័ត្នកន្លែងហ្នឹងប្រយ័ត្នសញ្ញា2ដាក់លេខ2ឲ្យហើយណែដក1ប្រយ័ត្នដក1នេះដាក់ដក1អញ្ចឹងស្មើដក2ចម្លើយខុសកន្លែងហ្នឹងប្រយ័ត្នមែនតើចុះអាបន្តមកទៀតនេះចាប់ចឹងដូចគ្នាណា limit x ខិតចិត្តដកអណនគាត់នេះខិតចិត្តដកអណនតែនៅតែចាប់ចឹងព្រោះរៀងអណនលើអណនដដែលចាប់ x ខាងលើវាមាន x ក្រេទេវាមានតែ x យើងចាប់ x ចានេះសល់1និយាយដែរដែរណា1អត់មានអញ្ចឹងគឺ1បូក2អត់មានអីឲ្យគេចាប់ទេចែកនឹង x មកព្រោះយើងចាប់ x មិញខាងក្រោមអត់ចាប់ x ទេចាប់ x ក្រេណាចាប់ x ក្រេមកចាប់ x ក្រេមកនៅសល់2លើ x ព្រោះវាមាន x 1រួចស្រាប់ហើយអញ្ចឹងវាចែកតែ x ទេមានតែវាខ្វះ x តែមួយអានេះគឺសល់3ណាមិនមានមេគុណអញ្ចឹងសល់ដក3និយាយទាំងសញ្ញាមកដក3ទីសម្រួលសម្រួលអត់អស់ទេដោយសារខាងលើមានតែមួយខាងក្រោម x ក្រេមានតែមាន x 2អញ្ចឹងយើងនឹងសល់ limit យើងដាក់ limit មកវិញសិនយកតចំនួនលេខខាងលើគឺបានន័យថាសល់1បូក2លើ x ចំណែកខាងក្រោមមាន x និងក្រោមនេះមួយហើយនេះមាន2លើ x ដក3បន្ទាប់ពីសម្រួលមកគឺសល់ប៉ុណ្ណឹងអញ្ចឹងចាប់ផ្ដើមគិតអានេះ0អានេះ0ហើយបន្ទាប់មកយើងគិតថាចំអានេះមិនវិញខាងលើនេះវាសល់តែលេខ1ឯងអត់ខាងក្រោមនេះវាសល់ដក3គុណនឹង x តែ x យើងគិតចិត្តដកអនន្តអញ្ចឹងបានន័យថាគឺដកអនន្តគុណនឹងដក3តើអត់អញ្ចឹងវាស្មើនឹង1លើបូកអនន្តហើយព្រោះដកគុណដកវាចេញបូកឲ្យលេខលើអនន្តចេញអីគឺ0ណាប្រយ័ត្នកន្លែងហ្នឹងពេលខ្លះអត់បានសម្រួលអស់ចេះទេអត់បានសម្រួលអស់លេងចេះសល់តែលេខឯងពេលខ្លះសម្រួលអស់គេគ្រាន់តែទុកឲ្យនៅភាគបែងឲ្យចេញលេខលើអនន្តលេខលើអនន្តគឺឃើញ0ណាប្រយ័ត្នកន្លែងហ្នឹងមួយដែរចុះនេះវិញមិនវិញមិនលេខលើអនន្តណា0ចុះនេះអានេះយើងមើលថានេះមាន e គុណ x ប៉ុន្តែយើងមើលតាមគេបែងគេយកគេយកអត់មាន e គុណ x ទេអញ្ចឹងយើងមាន x ក្រេចាប់ x ក្រេមកស្មើនឹង limit x ខិតជិតបូកអនន្ត insert គ្រាន់នេះលុបចេញណាលុបវាចេញអឺយើងចាប់ចាប់អីគេកន្លែងហ្នឹងចាប់ x ក្រេណាជិះសល់មួយទៀតហើយណាសល់មួយអត់មានទេសល់មួយ5នេះវាមាន x មួយអញ្ចឹងវាខ្វះតែមួយនិយាយពាក្យថាខ្វះចាស់ស្រួលស្រួលចែកណាខ្វះចែកចែកនឹង x អឺអាមួយនេះអត់មាន x ឲ្យទេយើងចែកទាំង x ក្រេទាំងទាំងអស់តែម្ដងខាងក្រោមម្ដងខាងក្រោមគឺ x ចាប់ x មកនៅសល់មួយទៀតហើយបាទអាមួយនេះអត់មានគឺចែកនឹង x ចាប់ដើមគិតចាដាក់មកកញ្ចក់ខុសហើយខ្ញុំគិតអានេះ0អានេះ0អានេះ0ស្មើចុះអានេះសម្រួលនេះអត់កើតផងគិតមិនខ្សោយខ្លាំងណាឃើញអត់អានេះខ្សោយខ្សោយលើខ្លាំងគឺចេញ0ចាដងខាងមុខពណ៌ក្រហមចេញ0ចុះនៅកន្ទុយក្រោយនេះអានេះ0 0 0 0 0សល់1លើ1 1លើ1ស្មើប៉ុន្មាន1លើ1ស្មើ1អញ្ចឹង0គុណ1ស្មើ0មើលមែនតើកន្លែងហ្នឹងបាទអាហ្នឹងវាសម្រួលនេះអត់កើតវាដូចអាពួកលើលើមិញនេះពួកចេះចេះសម្រួលនេះកើតអានេះយើងគិតថាខ្សោយលើខ្លាំង0ដាក់0មកគុណហ្នឹងនេះនៅសល់អានេះនៅសល់1តែអានេះ1បូក0ពួកនេះ0នេះ0ខ្ញុំសល់1លើ1 1លើ1ស្មើ1 0គុណ1ស្មើ0មួយទៀតចុងក្រោយនេះគិតមិនខ្ញុំហាត់ដូចគ្នាគ្រាន់តែមួយលើមួយក្រោមនិយាយថាឃើញ0ដូចគ្នាទេមែនអត់ទេអត់0ដូចគ្នាទេឥឡូវយើងដាក់តដាក់តលុបនេះចេញខាងលើយើងចាប់ e ស្វ័យគុណ x ដដែលមកបើតែមិនយើងចាប់វានៅខាងក្រោមចាប់ e ស្វ័យគុណ x អញ្ចឹងវាសល់1បូក1លើ e ស្វ័យគុណ x ចំណែកក្រោមចាប់ x ក្រេនៅសល់1បូក5លើ x ដក1លើ x ក្រេក៏ដូចមិញអញ្ចឹងអានេះ0 0 0នេះអង្ការពីមុនមិញ x ក្រេលើ x ឥឡូវ x លើ x ក្រេបើ x លើ x ក្រេយើងមើលតាម x មក x យើងវាខ្លាំងជាង x យើងបូកអនន្តអញ្ចឹង e ស្វ័យគុណបូកអនន្តវាចេញបូកអនន្តណាបើណាខ្លាំងយើងយកតាមខ្លាំងប៉ុន្តែបើខ្លាំងលើបើខ្សោយលើខ្លាំង0អញ្ចឹងវាបូកអនន្តអានេះសល់1 1ហ៎អញ្ចឹងបានន័យថាឃើញ1 1ចែក1នេះ1ចែក1នេះ1ចែក1ហ្នឹងអញ្ចឹងស្មើបូកអនន្តឃើញអត់យើងប្រយ័ត្នមែនតើកន្លែងខ្សោយលើខ្លាំងឬក៏លេខលើអនន្តដូចមិញណាដូចដូចក្រេនេះ2ដូចក្រេនេះ1សម្រួលទៅសល់ x នៅខាងក្រោមមួយអញ្ចឹងទៅអញ្ចឹងពួកហ្នឹងយើងអាចមើលប៉ុណ្្នឹងអាចធ្វើចឹងប៉ុន្តែអញ្ចឹងកន្លងប្រហែលជាអាចអានេះហើយគាត់ទាយគាត់ទាយទុកទេណាគាត់ទាយទុកទេហើយចំនួនលេខអីអូបញ្ជាក់មួយទៀតចំនួនលេខពេលខ្លះពេលខ្លះគេអឺគេដាក់ពួកដែលយើងធ្លាប់ឃើញគេគេដាក់កសោមរ៉ាឌីកាល់តែយើងចំនួនលេខធម្មតាទេឧទាហរណ៍ថាចា limit x ខិតជិត1នៃរឹស 3x ក្រេបូក6អញ្ចឹងអាហ្នឹងចេញពីរឹសរួចទេជួនកាងាយចេញនោះទៅលេខចឹងរឹស1ក្រេ1 1គុណ3 3 3បូក6អញ្ចឹងរឹស9អញ្ចឹងស្មើ3ហ្នឹងគេដាក់លេខចឹងទៅហើយពេលខ្លះទៀតគេចង់ឲ្យយើងគិតងាយងាយទៀតគេដាក់លេខដក1អញ្ចឹងទៅ x ក្រេដក 2x បូក3អញ្ចឹងទៅឃើញទេព្រោះគេដាក់អញ្ចឹងប្រយ័ត្នចំនួនលេខមានសញ្ញាខុសនេះ x ក្រេតែ x យើងដក1អញ្ចឹងលើកជាក្រេវាបាត់ដកឲ្យវាចេញ1នេះនេះនេះកន្លែងនេះប្រយ័ត្នមែនតើឃើញទេបើយើងដាក់ដក1ចូលដក1គុណដក2វាចេញបូកវិញបូក2បូក3អញ្ចឹងឃើញ6អាកន្លែងស្រួលស្រួលអញ្ចឹងត្រូវប្រយ័ត្នប្រយ័ត្នឲ្យមែនតែនកន្លែងស្រួលត្រូវប្រយ័ត្នជួនកាលអាចអស់បន្ទុកណាស្រួលហ្នឹងព្រោះយើងច្រើនតែស្រួលយើងធ្វើផេះអញ្ចឹងធ្វើឲ្យវាខុសយើងត្រូវចាំថាកន្លែងដែលស្រួលយើងត្រូវធ្វើវាឲ្យឲ្យច្បាស់ប្រកាសកន្លែងហ្នឹងមានតែប៉ុណ្្នឹងទេ។